ដាប់អាភិជនហើយហាងបាយនេះ ចា៎ ធំហ៎ហើយគាត់ដាក់ពេញមកបរិវេណហាងបាយហ្នឹងទីមួយគឺការពារឲ្យខ្យល់អាកាសចេញចូលបានប៉ុន្តែអត់មានដូចជារុយដូចជាអីចូលមកកន្លែងដែលគាត់កំពុងតែបរិភោគអាហារទេ ចាចាសួស្តីបងបងបងកំពុងធ្វើអីដែរ អូអូនកំពុងបាញ់កាយដោយសារយើងតម្លើងប្រភេទសំណាញ់ grip slide គឺស្លែ ហ្នឹងហើយហើយវានៅចំហគៀនតិចតិចយើងត្រូវតែបាញ់វាបើអត់បាញ់ទេវាអាចសម្ោចឬក៏មួយចូលតាមគៀនហ្នឹងណា អូ នេះជាភេទកាល់ស៊ីលីកូតបាញ់ឲ្យវាជាប់ហ្មងនេះអូននេះមើលបាញ់រូបភាពហ្នឹងអូន ចាប្រភេទបែបហ្នឹងបងណា បាទបាទអូនបាទ ចាចាបងសម្រាប់ទៅលើទីតាំងហ្នឹងជាប្រភេទផ្ទះឬមួយជាប្រភេទទីតាំងបែបណាដែរប អូ ង ទីតាំងនេះគឺជាភេទហាងបាយរបស់គាត់ ហាងបាយហ៎បង ហ្នឹងហើយ ចា ហាងបាយគាត់លំដាប់អាភិជនហើយហាងបាយនេះ ចា៎ ធំហ៎ហើយគាត់ដាក់ពេញមកបរិវេណហាងបាយហ្នឹងទីមួយគឺការពារឲ្យខ្យល់អាកាសចេញចូលបានប៉ុន្តែអត់មានដូចជារុយដូចជាអីចូលមកកន្លែងដែលគាត់កំពុងតែបរិភោគអាហារទេ ចាចាបង បាទបាទ ចាចា